ចង់ដឹងដល់ហើយថាពវាដល់ទៅគូលែនចង់ដឹងថាហ្គេមហ្នឹង Victory ឬក៏ Defeat ព្រោះថា Victory ឬគូសំតែបើសិនជា Defeat គឺថាអាដេញ team យើងគាត់ជជែយើងហើយប៉ុន្តែមិនអីនោះទេបើមិនសាកមិនដឹងអញ្ចឹងហើយយើងក៏សាកមកហ្គេមមើលចង់ដឹងអីសំខាន់យើងលេងវគ្គ rank ទៀតណែវាសំខាន់អាត្រង់ហ្នឹងទៀត អូចយមកអូចយមក ហើយគ្រាន់តែយើង play មកដល់ game យើងភ្លាននិយាយវាថាយើងអូស lane ជាមួយ Moskov ហើយ support គេនោះគឺថា Valir ហើយដូចគ្នាយើងដឹងស្រាប់ចឹងថាអា Valir នេះមួយគឺថាយើងពិបាកចូលវាមែនតែនបូករួមនឹងបច្ចេកទេសគេលេងនេះនិយាយវាថាមកហាយពិបាកចូលវាបែម្ដងហើយដូចដឹងស្រាប់ចឹងថាអានេះជះដុតជះដុតគឺថាឆេះយើងចេញទៅណាមិនរួចទេ stand ក៏ stand ដែរហើយយើងវារៀងរោករ៉ាក់បន្តិចដែរហើយយើងបន្ទាប់ពីរោករ៉ាក់អស់រយៈពេលជាយូរមកហើយដល់ពេលវេលាមួយដែលយើងចាប់ផ្ដើមចេញប្រយុទ្ធចេញមកតតាំងធ្វើជាអ្នកខ្លាំងនៅក្នុងហ្គេមហ្នឹងហើយហើយយើងមួយទល់ពីរយើងលែងខ្លាចលែងអីហើយដូចកន្លែងនេះជាក់ស្ដែងអញ្ចឹងគឺថាដេញចប់ហើយយើងក៏មិនទៅណាឆ្ងាយដែរនិយាយទៅថា support យើងក៏រៀងគូសំហើយដោយសារតែឃើញ support យើងវារៀងក្រាន់បើដែរយើងទៅបីក្នុងប៉មក្នុង turret មិនគឺថាយើងនៅតែលោតចូលដែរដោយហេតុថាយើងគិតថាយើងខ្លាំងដែរហើយដូចកន្លែងនេះជាក់ស្ដែងគឺថា Moskov គឺចាប់ផ្ដើមខ្លាចយើងមែនតើណាយើងតានក៏តានឈឺក៏ចាប់ផ្ដើមឈឺដែរអីតែប៉ុណ្ណឹងហើយគឺថាទៅណារួចទៀតហើយបន្ទាប់ពីបើសកើតនិយាយទៅថាកន្លែងនេះដូចមហាសង្គ្រាមអញ្ចឹងនិយាយទៅថាទៅតាណាក៏ជួបគ្នាដែរយើងមកដល់កន្លែងនេះគឺថាយើងបានមកខៀលគេឯងដែរហើយយើងដូចដឹងស្រាប់ចឹងថា lane យើងអូស lane ជាមួយអាកៅហើយមើមើមិនគឺថាជួបអាកៅហើយយើងតាមទៅបាត់អាកៅដែរហ្នឹងហើយល្មមល្មមនេះថា Moskov លេងហ៊ានចូលជាមួយយើងហើយដូចខ្ញុំបាននិយាយចឹងតែពីអុកដាច់ឈាមលើហើយកន្លែងនេះគេថាគេរួចខ្លួនមានណាចូលវាយក្នុង turret ទៀតបូកជាមួយនឹងហេខាតមកដល់ទៀតគឺថាចាក់ដាច់ផ្ងាឈឹងយកតែម្ដងទៅធម្មតាទេតែយើងលេងតែងតែមានការ support team យើងតិចតួចចឹងហើយដូចជាកន្លែងនេះជាក់ស្ដែងគេថា2-1នៅតែចូលវាយដើម្បីឲ្យហេខាតយើងរត់ចឹងទៅហើយយើងនេះក៏មិនទៅណាឆ្ងាយដែរវាយហើយដកចេញតិចទៅតែមកដល់កន្លែងនេះមានណាមានការប្រយុទ្ធគ្នាតិចតួចដែរប៉ុន្តែមួយស្មើអញ្ចឹងទៅគេមើលទៅឈ្នះយើងគេក៏ដកថយទៅហើយដូចដឹងស្រាប់ចឹងថាយើងទៅវាយឈ្នះហើយគេថាយើងងាយដកទេហើយមកហ្គេមនេះគេថាបាន Helcurt និយាយគេថាលេងល្អនោះល្អនិយាយថាមកចាក់ដាច់មកចាក់ដាច់តែម្ដងនិយាយថាអែមែនទេប្រាដបើសិនជាស្គាល់មុខនៃក្រៅនិយាយគេថា9ណាត់គ្នាលេងបដ ாய் មិនមែនលេងមួយស្មើទេណាគឺថាជួយអូរ៉េងគ្នាដោយសារ pro រ៉េងធំខ្ញុំរ៉េងតូចយ៉ាងចឹងណាហើយហ្គេមនេះនិយាយពីថាយើងបុករៀងពិបាកដែរមុននឹងដល់ពេល Lord កើតភាសាទៀតនិយាយពីថាការប្រយុទ្ធគ្នាវាតែងតែមាននឹងក្បែរ Lord ហ្នឹងហើយយើងក៏មិនទៅណាឆ្ងាយដែរមួយស្មើជាមួយគេទៅតែមិនអីទេដោយសារ hero យើងវាតាន់ទៅហើយហើយធម្មតាទេតែ hero យើងតាន់ហើយគឺថាយើងមកអុកទៅគឺថាឈាមឡើងមកអុកទៅឈាមឡើងជាក់ស្ដែងនៅកន្លែងនេះចឹងគឺថា2 1ចាប់ផ្ដើមកើតឡើងហើយកន្លែងនេះនិយាយថាមកតង់មកតង់គឺថាចង់ដាច់ឈាមហើយយើងអុកទៅចំមកមុខកៅអឹមអឹមគេនោះនិយាយថាដាច់ខ្យល់ផឹងទៅ brother ហើយកន្លែងនេះគឺថានិយាយពេលគីមីនេះគេចង់មកធ្វើស៊ីយើងប៉ុន្តែធ្វើស៊ីយើងមានចេញណាអូដេតបើកក្លៀកមួយស្អុយពេកមានណាដាច់ខ្យល់ផឹងបូករួមជាមួយគ្នាយើងវាយផ្ទះទៀតហ្គេមនេះគេថាមើលគ្នាឯងហ្នឹង victory.